មនុស្សយើងពេលដែលមកខ្លួនតទេ ពេលដែលទៅវិញក៏ខ្លួនតទេដែរ។ អ្វីដែលបន្សល់ទុកខាងក្រោយបាន គឺអំពើល្អផ្សេងផ្សេងដែលបានសាងទុក។ ជីវិតមនុស្សយើងមិនមែនវែងដល់1000ឆ្នាំច្រើនឆ្នាំនោះទេ ជួបមនុស្សមួយគ្រាតែប៉ុណ្ណោះទេ បន្តិចនឹងស្លាប់ចោលគ្នា។ ពេលដែលយើងស្លាប់ចោលគ្នាហើយ មិនដឹងថាយើងបានធ្វើអ្វីគ្នាឲ្យបានជួបគ្នាទៀតទេ។ ក្នុងរយៈពេលដ៏សែនតិចនេះ យើងគួរតែសាងអំពើល្អ អ្វីដែលអាចអធិស្ឋានឲ្យបាន ត្រូវតែអធិស្ឋានទៅ។ អ្វីដែលយើងធ្វើចំពោះអ្នកដទៃ បាទ អ្វីដែលយើងធ្វើហើយជាការសងគុណដល់មនុស្ស យើងប្រញាប់ធ្វើទៅ